ជំរាបសួរបងប្អូនអតិថិជនរបស់នីកា Auto Maintenance ឥឡូវនេះខាងបងចង់ធ្វើការបង្ហាញវីដេអូទិសដៅដែលបងបងអាចងាយស្រួលក្នុងការស្វែងរកទីតាំងនីកា Auto Maintenance ខាងបងបើសិនជាបងបងពិបាកក្នុងការមើល location អញ្ចឹងនៅពេលដែលបងបងចេញពីខាង Stop Century មកតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីនៅទល់មុខពលានហ្នឹងគឺមានផ្លូវបត់ស្ដាំមួយតាមហាងវេតាហ្នឹងគឺបងបងអាចបត់ស្ដាំបានហើយបើសិនជាបងបងមកពីខាងចោមចៅបងបងមកដល់ទីតាំងហាងវេតាហ្នឹងត្រូវបត់ឆ្វេងទៅវិញ ចឹងបងបងអាចមកត្រង់ទៀតមកឃើញនៅខាងឆ្វេងដៃគេដាក់ក្រាសាំងតូតាល់បងបងមកត្រង់ទៀតមកឃើញផ្លូវ8ជា4ហ្នឹងនៅខាងឆ្វេងដៃមានក្រាសាំងតេឡាមកមួយទៀតហ្នឹងគឺបងបងអញ្ជើញមកត្រង់បន្តទៀតមកបន្តមកនឹងឃើញមានក្រាសាំងកាល់តិចនៅខាងឆ្វេងដៃមួយទៀតហើយនឹងឃើញផ្លូវទៀភ្លើងមួយទៀតផងដែរបងបងមកត្រង់ឆ្លងផ្លូវទៀភ្លើងហ្នឹងមកប្រហែលជា100ម៉ែត្របងបងនឹងឃើញខាងឆ្វេងដៃគេដាក់ផ្សារ KC បត់ឆ្វេងចូលតាមខ្លោងទ្វារផ្សារហ្នឹងមកបន្ទាប់មកបងបងបត់ចូលនៅក្នុងបរិយហ្នឹង គឺបងបងមើលច្រកទី1អត់ទាន់បត់ទេបងបងចូលមកមួយច្រកទៀតច្រកទី2បងបងបត់ឆ្វេងមកគឺបងបងឃើញហើយនឹងឃើញហាងកាហ្វេនីកា Food and Drink នៅខាងស្ដាំដៃនឹងហើយនឹងឃើញមជ្ឈមណ្ឌលខាងប្អូននៅជាប់ហាងកាហ្វេនេះតែម្ដងចឹងអរគុណនេះគឺជាការបង្ហាញវីដេអូទីតាំងដោយសារតែមានបងប្អូនអតិថិជនគាត់ពិបាកក្នុងការស្វែងរកចឹងទៅឥឡូវនេះធ្វើការថតបង្ហាញទីតាំងឲ្យងាយស្រួលតែម្ដងអរគុណច្រើនសម្រាប់បងប្អូនអតិថិជនដែលតែងតែគាំទ្រសេវាកម្មនីកា Auto Maintenance ខាងប្អូនអរគុណសូមជម្រាបលា។